បាទសួស្តីពុកម៉ែបងប្អូននៅក្នុងបណ្ដាសង្គម YouTube និង Facebook ជាទីរាប់អានថ្ងៃនេះខ្ញុំមានចំណេះដឹងមួយទៀតហើយដើម្បីចែកជូនទៅពុកម៉ែបងប្អូនបាទជាពិសេសពុកម៉ែបងប្អូនដែលរស់នៅក្នុងទឹកដីបាទទឹកដីប្រទេសថៃជាអ្នកប្រកបកិច្ចការងារនៅប្រទេសថៃបាទចំណេះដឹងនឹងគឺការដែលយើងអាចទៅទិញស៊ីមបាទស៊ីម097បាទយកមកប្រើប្រាស់នៅប្រទេសថៃបានដោយយើងអាចភ្ជាប់អ៊ីនធឺណិតនឹងក្នុងមួយខែ$2បាទ .99 សេនបាទថោកទេបាទជាពិសេសសូមប្រាប់ទៅពុកម៉ែបងប្អូនដែលជាអ្នកតលេងជួយឆ្នាំប្រពៃណីខ្មែរយើងនោះបាទជួយឆ្នាំប្រពៃណីខ្មែរយើងនៅប្រហែលជាខែ4ពាក់កណ្ដាលខែ4នៅឆ្នាំ2020យើងនេះណានឹងហើយបាទថាត្រឡប់មកវិញបងអូនអាចទៅទិញស៊ីមអើយមីតហ្វូនឬក៏097យកមកប្រើប្រាស់នៅប្រទេសថៃបានបាទប៉ុន្តែមុននឹងបងប្អូនទិញស៊ីម097បាទយកមកប្រើប្រាស់នៅប្រទេសថៃពុកម៉ែបងប្អូនត្រូវតែបើកបាទគេហៅថាបើកប្រព័ន្ធបាទការប្រើប្រាស់ស៊ីមមីតហ្វូនសិនបាទអញ្ចឹងហើយស៊ីមនឹងមានថ្លៃប្រមាណទេបើតាមខ្ញុំដឹងខ្ញុំធ្លាប់ទិញបើជាមួយ7លួយខ្មែរយើងនឹងហ្នឹងបាទយើងអត់ទៅរត់ទិញបាននៅកន្លែងសាខាដែលគេលក់ណាបាទយើងទៅដល់កន្លែងសាខាគេលក់ហើយយើងទិញស៊ីមនឹងមកហើយយើងប្រាប់អ្នកលក់នឹងថាឲ្យកណ្ដឹងជួយបើកបាទជួយបើកអើយប្រព័ន្ធប្រើប្រាស់បាទជាធម្មតាប៉ុន្តែកន្លែងសាខាខ្លះគាត់មិនអាចភ្ជាប់បាទភ្ជាប់អើយគេគេថាភ្ជាប់ការប្រើប្រាស់យកមកប្រើនៅប្រទេសថៃបានទេបាទកន្លែងខ្លះអត់ដឹងបដោយតែតែយើងនឹងទៅសួរក្រុមហ៊ុនផ្ទាល់បាទយើងអាចទេទៅសួរក្រុមហ៊ុនផ្ទាល់ក៏បានឬក៏ពុកម៉ែបងប្អូនអាចមើលតាមឃ្លីបវីដេអូនេះតោះបាទខ្ញុំនឹងបង្រៀនបាទរបៀបការភ្ជាប់អ៊ីនធឺណិតនិងការបើកប្រព័ន្ធប្រើប្រាស់ SIM 097នៅប្រទេសថៃបាទហើយក្នុងនឹងដែរយើងភ្ជាប់វាក្នុងមួយខែតែ$2ក៏99សេនទេយើងអាចមើលបានគ្រប់ទាំងអស់បាទមានថា YouTube បាទមានថា Facebook បាទមានថាអ្វីទេបាទមានថា Live បាទឬក៏យើងអាចទេតាមឆាបបាទទេជាវីដេអូឬក៏ទេជាសំឡេងអីបានទាំងអស់បាទមួយក៏ Play បណ្ដោយជារួមទៅបាទបាទអើយឥឡូវកុំឲ្យខាត់ពេលយូរបាទឥឡូវតាមដានរបៀបការភ្ជាប់និងការបើកអើយប្រព័ន្ធអើយការប្រើប្រាស់ SIM បាទសង្កោម7ជាមួយខ្ញុំទាំងអស់គ្នាជាមុនដំបូងពុកម៉ែបងប្អូនចូលត្រង់កន្លែងនេះមកនេះចូលកន្លែងខ្ញុំគ្នាមក
រួចហើយពុកម៉ែបងប្អូនចុចបាទចុចត្រង់កន្លែងនេះណាបាទដល់អំពើចិត្តគាត់រួចហើយពុកម៉ែបងប្អូនចុចបញ្ជូនបាទដាក់ស៊ីមចូលក្នុងទូរស័ព្ទយើងទៅយើងចុចអើយដល់អំពើចិត្តគាត់ទៅយើងចុចបញ្ជូនចុចបញ្ជូនទៅខាងក្រុមហ៊ុនអើយស៊ីមមេតហ្វូននឹងគេប្រាប់ឲ្យយើងចុចដូចថាចុចលេខ1យើងចុចលេខ1តាមគេទៅចុចលេខ2គឺចុចតាមលេខ2តាមគេទៅបាទតើមកគេឲ្យយើងបិទទូរស័ព្ទយើងក៏បិទតាមគេទៅបាទនឹងយើងអាចប្រើប្រាស់បានហើយបាទយើងប្រើប្រាស់មានន័យថាយើងប្រើប្រាស់អើយស៊ីមនឹងបានបើមិនយើងអត់ចុចអាកន្លែងយើងអត់ចុចអានេះទេណាយើងអត់ចុចអើយនេះអាដាំអើចិត្តគាត់នេះទេណាអានឹងយើងដាក់លុយបាទដាក់លុយក៏មិនបានអើយខោតណាក៏មិនកើតដែរមិនបាច់ថាយូរមកប្រើប្រទេសថៃប្រើប្រទេសខ្មែរបើយើងអត់ចុចដោយអានឹងទេឲ្យគេបើកឲ្យយើងដំណើរការបានទេយើងមិនអាចធ្វើអីបានទេបាទបាទតើមកទៀតពុកម៉ែបងប្អូនអើយអើយអាយមកបើកត្រង់កន្លែងនេះមួយទៀតបាទអត់ត្រង់កន្លែងហ្នឹងគឺយើងចូលមកប្រើនៅប្រទេសថៃណាយើងត្រូវមានកន្លែងបើកមួយទៀតពុកម៉ែបងប្អូនត្រូវភ្ជាប់បាទមិនបើកទឹកភ្ជាប់ត្រូវទៅភ្ជាប់ប្រព័ន្ធមួយទៀតបាទការភ្ជាប់ប្រព័ន្ធហ្នឹងខ្ញុំសូមហៅថាមុនតែយើងឈានជើងចូលមកនៅទឹកដីប្រទេសថៃយើងត្រូវភ្ជាប់មុនបាទមិនមែនយើងមកដល់ប្រទេសថៃរួចហើយយើងភ្ជាប់ទេតន្តែយើងនឹងឲ្យភ្ជាប់បាទមានន័យថាយើងភ្ជាប់ពីប្រទេសខ្មែរមកឲ្យហើយចាំមកដល់ប្រទេសថៃយើងបើកប្រើការបដ ாய் បើសិនយើងមកដល់ប្រទេសថៃហើយយើងភ្ជាប់គឺប្រើអត់បានទេពុកម៉ែបងប្អូនបាទតាំងតែយើងភ្ជាប់ស្ដាប់ឲ្យបានថាត្រង់ឲ្យចំណុចនេះគឺមុនដែលពេលឲ្យយើងឈានជើងចូលមកដល់ទឹកដីថៃយើងត្រូវតែភ្ជាប់បាទភ្ជាប់ប្រព័ន្ធស៊ីមនឹងជាមុនសិនរួចហើយចាំយើងយកមកប្រើប្រាស់នៅប្រទេសថៃបាទស្ដាប់តើណាបាទចំណុចនេះបើសិនទៅពុកម៉ែបងប្អូនមកដល់ទឹកដីថៃហើយភ្ជាប់គឺវាអត់មានសេវាអញ្ញារុនទៅវាបិទសេវាបាទវាអត់ឲ្យឡើងសេវាដូចខ្ញុំចេះទេវាអត់ឡើងសេវាដូចខ្ញុំចេះទេនេះវាឡើងសេវាអញ្ចឹងទេគឺបិទបាទបិទអត់ឲ្យមានសេវាបាទបាទប៉ុន្តែបើសិនយើងភ្ជាប់មុនតែឧទាហរណ៍យើងមកពីណាខេត្តពោធិ៍សាត់បាត់ដំបងយើងមកដល់ប៉ោយប៉ែតអញ្ចឹងទៅយើងមិនទាន់ចូលទឹកដីថៃទេយើងនៅប្រំប៉ោយប៉ែតនៅឡើយយើងភ្ជាប់វាទៅបាទវិធីភ្ជាប់គឺយើងភ្ជាប់ចេះពុកម៉ែបងប្អូនចែកតាមខ្ញុំមកកាយបាទ131កាយបាទតើមកលេខ1ត្រង់ជ្រូករួចហើយចុចបញ្ជូនបាទចុចបញ្ជូននេះណាចំណាំផងពុកម៉ែបងប្អូនកន្លែងខ្ញុំគូនេះណាលេខដែលភ្ជាប់ប្រព័ន្ធហ្នឹងនេះបាទអូខេចុចបញ្ជូនបន្ទាប់ពីចុចបញ្ជូនហើយពុកម៉ែបងប្អូនអាចទៅទិញកាត097បាទ3ដុល្លារឬក៏4ដុល្លារឬក៏5ដុល្លារស្រេចតែពុកម៉ែបងប្អូនទេប៉ុន្តែក្នុងអ៊ីនធឺណិតកាលយើងភ្ជាប់អ៊ីនធឺណិតហ្នឹងមកនៅទឹកដីថៃបាទនៅក្នុងប្រទេសថៃគឺភ្ជាប់មួយខែ2ដុល្លារ99សេនបាទអញ្ចឹងយើងទិញឲ្យមកបាទហើយបាយជាពុកម៉ែបងប្អូនកន្លះចង់ចុះបើយើងមកនៅក្នុងប្រទេសថៃហើយយើងអើយ
ប្រអស់ហើយតែយើងអាចយើយទៅទីញយកកាតណាយកមកបញ្ចូលលេងបន្តទៀតបាទយើងអាចមានបងប្អូនឬក៏ពុកម៉ែពូមីងអីក៏នៅប្រទេសខ្មែរមុនដែលវាជិតដាច់យើងមើលថ្ងៃទីដូចថាឡើយយើងចូលពីថ្ងៃទី1វាដាច់ថ្ងៃទីមកដាច់ថ្ងៃទី30អញ្ចឹងយើងទីទៅប្រាប់បងប្អូនយើងនៅប្រទេសខ្មែរឲ្យគេទិញស៊ីម097មកបាត់3ដុល្លារមកឲ្យគេឆាបចូលក្នុង Facebook ឲ្យគេកោះឲ្យរួយឲ្យរួយឲ្យគេឆាបមកអរគេឆាប់ចូលក្នុង Facebook នេះដូចខ្ញុំអញ្ចឹងឥឡូវខ្ញុំបើកឲ្យមើលដូចខ្ញុំចេះចាំមើលណាខ្ញុំបើកឧទាហរណ៍ឲ្យខ្ញុំមើលនេះជាស្ដែងដូចមិនខ្ញុំអញ្ចឹងខ្ញុំទីជាតិអស់ខ្ញុំឆាប់នេះឃើញទេខ្ញុំទេទៅប្រាប់នេះនៅប្រទេសខ្មែរខ្ញុំហ្នឹងបាទឲ្យគេទិញស៊ីមើលទិញកាតបាទកាតទៅចូលលុយនេះកាតទៅចូលលុយមេធ្វើនោះឲ្យគេបាញ់តាមឆាប់បាទបាញ់ឆាប់តាមឆាប់ Facebook ខ្ញុំមកបាទដល់ខែដាច់ខ្ញុំយកប៊ិចគាត់បាទយកប៊ិចគាត់នឹងយកប៊ិចគាត់គាត់រួយហើយខ្ញុំទៅចូលបាទរវីទៅចូលលុយអខគ្នាទៅពួកម៉ែបងប្អូនយើងទៅចូលលុយនៅប្រទេសខ្មែរល្បិចគឺបន្តប្រទេសថៃទៅចូលដូចគ្នាបាទអខគ្នាទេបាទទៅចូលលុយដូចគ្នាបាទអត់ខុសគ្នាទេហើយមួយទៀតពួកម៉ែបងប្អូនអាចទៅចូលលុយតាមស៊ីមបាទតាមស៊ីមទីទេស៊ីមឌីថេនហ្នឹងដូចយើងបញ្ចូល149បាតវាដូរយើងបាន3ដុល្លារបាទអាហ្នឹងក៏យើងអាចបញ្ចូលបានដែរបាទអត់មានបញ្ហាទេប៉ុន្តែបើងាយស្រួលពួកម៉ែបងប្អូនធ្វើការទៅលាតលុយទៅឲ្យបងប្អូននៅខ្មែររួចប្រាប់គាត់មីងឬក៏ពូឬក៏កូនឬក៏ចៅក្មួយឯណាទៅឲ្យគាត់ទិញ3ដុល្លារមកឲ្យគាត់បាញ់តាមឆាប Facebook ដែលយើងលេងជាមួយគាត់ហ្នឹងអត់កើតបាញ់មកអោយមកហើយយើងចុចបញ្ចូលដូចគ្នានេះយើងចុចបាទកាយ197អត់ហើយកាយយើងដាក់លេខកូដឲ្យប្រហែល10ខ្ទង់ឬក៏10ត្រង់ខ្ទង់មកទៅមកយើងចុចត្រង់ជួបបញ្ជូនទៅបាទជាការស្រេចបាទអញ្ចឹងការភ្ជាប់អ៊ីនធឺណិតបាទការភ្ជាប់អ៊ីនធឺណិតពីមិនល្មមទេពុកម៉ែបងប្អូនចុចបញ្ចូលត្រង់កន្លែងនេះមកដូចគ្នាមកបាទរបៀបភ្ជាប់អ៊ីនធឺណិត1ខែ2ដុល្លារ99សេនបាទ2ដុល្លារ99សេនបាទយើងចុចកាយបាទ100កាយតើមកយើងចុចលេខ60ត្រង់ជ្រុងរួចហើយយើងចុចបញ្ជូននេះយើងចុចបញ្ជូនត្រង់នឹងមកបាទសូមធ្វើការរងចាំអូខេបន្តពីនឹងមកពុកម៉ែបងប្អូនត្រង់កន្លែងនេះយើងកលេងមកត្រង់កន្លែងនេះគេឲ្យយើងដាក់លេខ1បាទគេឲ្យយើងដាក់លេខ1នេះគេប្រាប់ឲ្យយើងចុចលេខ1នេះគេឯងលេខ1ត្រង់កន្លែងនេះនេះលេខ1កន្លែងកូនងងនេះបាទហ្នឹងហើយយើងចុចលេខ1ត្រង់កន្លែងនេះមកបាទយើងចុចមិនងវាមានដងចេះយើងចុចទៅលើជាងយកដៃចុចទៅលើអញ្ចឹងទៅលោអញ្ចឹងហើយយើងវាយលេខ1យើងវាយលេខ1បាទវាយលេខ1បន្តមកពុកម៉ែបងប្អូនជួយចុចកន្លែងនេះបាទចុចកន្លែងនេះនេះនេះកន្លែងហ្នឹងកន្លែងខ្ញុំវាទៅវាមកហ្នឹងបាទជួយទៅនឹងទៅបាទនេះហើយពុកម៉ែបងប្អូនមើលត្រង់កន្លែងនេះឃើញនេះគេដាក់នេះ2ដុល្លារបាទ99សេននេះកន្លែងខ្ញុំគូវងក្រហមនេះ2ដុល្លារ99សេនបាទនេះឃើញត្រង់កន្លែងនេះណានេះនេះមើលទៅនឹងទៅយល់ហើយបាទមើលកន្លែងខ្ញុំគូវងក្រហមនឹងទៅយល់ហើយនេះគេ2ដុល្លារ99សេនបាទ
នឹងខ្ញុំភ្ជាប់ហើយនេះវាឲ្យយឺរូននឹងប្រើបានទាំងអស់បាទប្រើបានទាំងអស់ពីទៅមកយើងចុចមកយើងចុចវាអញ្ចឹងណាបាទបាទអានេះដោយសារខ្ញុំមកភ្ជាប់រួចហើយវាមកឲ្យភ្ជាប់ទៀតទេពុកម៉ែបងប្អូនបាទវាមកឲ្យយើងភ្ជាប់ទៀតទេអញ្ចឹងបន្តមកបាទបន្តមកពុកម៉ែបងប្អូនយើងភ្ជាប់រួចហើយបាទយើងមិនអាចលេងអ៊ីនធឺណិតបាទទេយើងមកបើកត្រង់កន្លែងមួយទៀតចុចចូលត្រង់កន្លែងនេះនេះឥឡូវខ្ញុំគូសិនត្រង់កន្លែងនេះណាចុចត្រង់កន្លែងនេះណានេះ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 ឥឡូវខ្ញុំគូគេហៅថា setting ភាសាអង់គ្លេសតែភាសាថៃគេដាក់ថាការកំណត់ត្រង់កន្លែងនឹងនេះនេះត្រង់កន្លែងនឹងបាទលោកកដានឹងបាទឥឡូវខ្ញុំគូម្ដងទៀតបាទនេះនេះនេះត្រង់កន្លែងនឹងបាទនេះបាទនេះនឹងត្រង់ទៅនឹងបាទអូខេយើងចុចចូលត្រង់កន្លែងនឹងមកបាទចុចមកបាទអូខេបន្តមកពុកម៉ែបងប្អូនមើលត្រង់កន្លែងនេះនេះត្រង់កន្លែងនេះបាទត្រង់កន្លែងនឹងទៅមកយើងចុចចូលមកបាទអូខេបន្តមកយើងអូវាឡើងលើអូរួចហើយយើងមើលស៊ីមយើងដាក់ស៊ីមទី1ស៊ីមទី2ឬក៏ស៊ីមទី1ចំណែកខ្ញុំដាក់ស៊ីមទី2ទៅទី1បាទស៊ីមទី1បាទដល់ឡាស៊ីមទី2នេះគឺលេខថៃនេះពុកម៉ែបងប្អូនស៊ីមទី1នេះលេខថៃណា062753នេះណា700នេះលេខថៃតែនេះគឺ07តើមកយើងចុចចំទៅលើនឹងមកបាទយើងចុចចំទៅលើលេខ1នឹងមកយើងដាក់ស៊ីមទី1យើងចុចចំទៅលើមកអូខេបន្តពីចុចនឹងមកកន្លែងនេះវាអត់បើកចេញពីឃ្យូដូចខ្ញុំអញ្ចឹងទេបើយើងអត់បានជឿវាណាវាចេញពីខ្មៅនេះវាចេញតែបាទបន្តនេះដោយសារខ្ញុំបើកបើសិនយើងអត់បើកទៅនឹងទេយើងមិនអាចភ្ជាប់អ៊ីនធឺណិតឬក៏យើងមិនអាចលេងអ៊ីនធឺណិតបានទេតែយើងបើកកន្លែងនេះនេះបើកកន្លែងនេះបើកកន្លែងខ្ញុំថាហ្នឹងបើកកន្លែងនេះបាទបើកកន្លែងហ្នឹងបានយើងបើកអ៊ីនធឺណិតលេងបានបើសិនយើងអត់បើកទៅនឹងទេយើងមិនអាចលេងអ៊ីនធឺណិតបានទេបាទតាំងតែយើងបើកកន្លែងហ្នឹងនេះពុកម៉ែបងប្អូនចំណាំមើលត្រង់កន្លែងនេះណានេះនេះបើចេះមើលអសពុកម៉ែបងប្អូនមើលទៅកន្លែងហ្នឹងអើកន្លែងខ្ញុំគូនឹងចំណាំណាពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនមិនបើកអាកន្លែងនឹងទេបាទគឺយើងមិនអាចបើកអ៊ីនធឺណិតបានទេនេះបើយើងមិនបើកអាទៅនឹងទេយើងមិនបានយើងមិនអាចបើកអ៊ីនធឺណិតបានទេអញ្ចឹងយើងចុចបើកវាអូខេបន្តមកពុកម៉ែបងប្អូនចុចត្រង់កន្លែងនេះបន្តចុចបន្តមកបាទចុចបន្តមកមកជាការស្រេចមានលម្អទេប៉ុណ្ណឹងគឺចប់បាទឥឡូវយើងទៅមើលឥឡូវខ្ញុំបើកអ៊ីនធឺណិតសិនហើយខ្ញុំទៅបើក Facebook ហើយពួកបងប្អូនមើលតើវាដើរមិនដើរបាទកុំថាខ្ញុំនឹងកុហកថាខ្ញុំនឹងចេតថាបាទឥឡូវខ្ញុំបើកវីដេអូណាឲ្យពួកបងប្អូនមើលមួយសិនបាទនេះដូចខ្ញុំបើកនេះចុះបាទឃើញទេអត់មានទៀតទេពួកបងប្អូនដាក់ប្រយហ្មងបាទនេះឃើញទេបាទស្រួលមែនទែនសេវាវាខ្លាំងណាស់បាទសេវាវាបាទបាទនឹងឃើញទេបាទក្រុមមុំខ្មែរបាទជឿងដោយកាមេរ៉ាស្រីមុនបាទនេះនេះមកដល់ហើយបាទឃើញទេបងឯងគួរតែដឹងថាត្រូវធ្វើមិនចឹងក្នុងFacebook ណាសម្រាប់មើលក្នុង Facebookបើយើងភ្ជាប់អីគេហៅថា DT ប្រើប្រាស់នៅប្រទេសថៃជួកោទៅមួយខែ300អីប្រើមកោទេបាទចុចវិលនោះហ្នឹង
បាទត្រឹមតែវាដល់វាវិលនៅនឹងឃើញហីយើងមើលរឿងភាកមើលអីមកស្រឡាញ់មើលបាទអត់មានលបាក់ទេបាទហើយយើងខលតាម Facebook ក៏បានបាទអត់មានអត់មានទៀកអត់មានអីទេអើឃើញហីបាទគឺចេញដល់ចេញចូលដល់ជួបជាមួយនេះខ្ញុំឆាន់វណ្ណិចនៅក្នុងវត្តចម្រៀងដែលមានចំណងជើងថានារីក្នុងសុបិនបងជាអ្នកណាឥឡូវយើងទៅមើលក្នុង YouTube វិញនេះនៅក្នុង YouTube នេះវិញបាទខ្ញុំមើលក្នុងនឹងវិញបាទឥឡូវខ្ញុំបើកខ្ញុំបើកអើយនេះមួយចុះអីយ៉ាបងឯងតាផោនបងឯងបាទអូឆានបងឯងយូរខ្លាំងម្ល៉េះបងឯងចាំអូអូក៏ស្រួលមែនទេមកដល់សេវាវាខ្លាំងមែនទេហើយបាទយេបាទជាងចុចចុចចសាក្បាលនេះបាទចសាបាទអរគុណហើយអាថ្ងៃនេះជាថ្ងៃមួយពិសេសដែរហើយជំរាបសួរបងខាងខាងទាំងអស់គ្នាហើយនឹងអញ្ញាធរដែនដីទាំងអស់គ្នាអឺខ្ញុំនិយាយខ្លីៗទៅដោយសារតែបងដោយសារតែតិចតិចស្រួលមកចុចសាក្បាលអួយតាំងពីចូលក្រមមកសាគាំងដេញជុំទៅណាមកណងនិយាយពីថាម៉ែព្រួយថ្ងៃហ៊ុនរងកលាំងដេញញ៉ែបាទបើងាយស្រួលមែនទែនបាទអត់លំបាកទេបាទហើយយើងចង់មកដោនឡូតនេះក៏បានបាទយើងចង់មកដោនឡូតអានេះក៏បានយើងចង់ដោនឡូតអីបាទដោនឡូតកម្មវិធីនៅក្នុង Play Store នេះក៏បានក៏លឿនអីបងបងម៉ែបងប្អូនជាអ្នកនិយមជួយចិត្តផុសចម្រៀងក្នុង YouTube អីក៏បានមិនបាច់ប្រើ Wi-Fi ទេប្រើតែ SIM សូកំពិលហ្នឹងក៏បានបាទអញ្ចឹងវីឡូខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមបញ្ចប់ដោយប៉ុណ្្នឹងបើសិនបងម៉ែបងប្អូនមើលទៅបាទពេញចិត្តបាទនឹងជួយចិត្តសូមបងម៉ែបងប្អូនជួយចុចបាទ Like នឹង sale បាទនឹងចែកសតក្រៃនឹងសញ្ញារੂកដឹងឲ្យខ្ញុំម្នាក់មួយម្នាក់មួយផងបាទខ្ញុំបាទនឹងសូមអរគុណបាទនឹងសូមជម្រាបលាបាទសូមអរគុណ